ខ្ញុំលើជាតិអាស៊ីតទាំងដៃទាំងជើងហែមជើងហែមដៃនឹងឈឺសន្លាក់ឈឺសរសៃឆ្អឹងខ្នងតែឥឡូវនេះខ្ញុំបានប្រើអាសង្តានេះបានជាសះស្បើយហើយប្រើដូចខ្ញុំទៅអត់ខំម្ដងទេ សន្លាក់ដៃហើយនឹងជង្គង់ចកេះរយចុកសពុនបបាក់ដើរបបាក់ក្រោកឥឡូវខ្ញុំបានប្រើថ្នាំហាសង្តានេះរយៈពេល5ថ្ងៃខ្ញុំបានធូរខ្ញុំប្រើរហូតដល់ថ្ងៃហ្នឹងឥឡូវបានជាដើរបានធ្វើការបាន ស្ពឹកដៃស្ពឹកជើងចុកក្តៅពេលនេះខ្ញុំបានលេបថ្នាំហាសងតានេះខ្ញុំលេបតែ3ថ្ងៃទេនេះគ្រាន់ធូរហើយបាត់ចុកអស់ហើយរាល់ថ្ងៃនេះជាហើយ ចឹងសម្រាប់បងប្អូនដែលមានជំងឺឈឺសរសៃសន្លាក់ឡើងអាស៊ីតអីហ្នឹងអស់បារម្ភទៀតហើយអាសង្តានេះគឺថាប្រើទៅផលិតផលមកពីប្រទេសបារាំងហើយនាំចូលដោយក្រុមហ៊ុន CKVS យើងមានអាជ្ញាប័ណ្ណយើងមានសិទ្ធិឲ្យលក់ត្រឹមត្រូវបាទហើយជាពិសេសខ្ញុំអ្នកប្រើផ្ទាល់ហើយបើសិនជាខ្ញុំប្រើទៅមិនត្រូវខ្ញុំក៏មិនហ៊ានយកឈ្មោះខ្ញុំទៅធានាដែរ ថ្ងៃខ្ញុំបានជាគ្រាន់ខ្លាំងមែនទែនហើយបាត់ឈឺដៃឈឺជើងកញ្ញាំដៃកញ្ញាំជើងឈឺឆ្អឹងជាតិអាស៊ីតជាតិអីខ្ញុំបាត់អស់ហើយ កញ្ញោដៃកញ្ញោជើងនេះវារឹងវាហើមតតែខ្ញុំប្រើថ្នាំអាសង្តានេះទៅធូរច្រើនចាប់ផ្ដើមស្រក់ហើមហើយកញ្ញោដៃកញ្ញោជើងនឹងវាលែងរឹង ពីមុនមកខ្ញុំប្រើផលិតផលច្រើនមកហើយតែវាអត់ត្រូវតែដល់ពេលខ្ញុំបានមកប្រើហាសង្តានេះគឺវាល្អតែម្ដង សបាយខ្ញុំបានលែងឈឺដៃឈឺជើងលុះជឺឈឺជង្គង់ឈឺចង្កេះអុយបាត់ទាំងអស់ អញ្ចឹងសម្រាប់ព័ត៌មានបន្ថែមឬក៏ចង់បានបងប្អូនអាច chat ចូល page ឬក៏ទេតាមរយៈលេខស័ព្ទផ្ទាល់បាទអរគុណច្រើន។